អូកម្មវិធីអាយុជីវិតអូបាទនេះបងបត់នេះបាទគាត់ជាម្ចាស់រថយន្តឡង់សើបាទបត់អូចាំមកនេះថាបងប្អូនដែរមានម៉ូតូគិតកន្លែងគាត់សម្រាប់ដែរសម្រាប់ហ្មងអូបងបត់បងបត់បងសុំសួរតិចមើលបងអាម៉ូតូពេលនេះតើការសម្របសម្រួលបងចង់បានបែបម៉េចដែរបងអូអញ្ចឹងមកហើយហើយខ្ញុំពេញលើធ្វើឡើងខ្លួនឯងសំខាន់តែយើងជីវិតរបស់ខ្ញុំតែមានឯកាជាបានជួយចេញអត់បាទជាបានជួយចេញអត់អូបាទគាត់មានជីវធម៌ល្អមែនតើបាទលេខទូរស័ព្ទដែលតំណងខ្លួនឯង96បានទៀតអូន5 2 2បាទប្រិមិត្តគឺរថយន្តឡុងជេសើបាទគឺបានប៉ះគ្នាជាមួយនឹងម៉ូតូម៉ាក់ឃ្លិកបាទរបស់តារាសម្ដែងបាទនេះបាទគឺបងប្រុសម្ចាស់ឡាននេះបាទអូចាប់បាត់ហើយសាច់ឈាមយកកត់ទៅប៉ែតហ្នឹងបងបងចាំងកត់បករជនមកបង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 តាមមុនពេលកាត់ហេតុបងធ្វើដំណើរវិញណាដែរបងអូចាំងបានន័យថារជនបងផងត្រឡប់ក្រោយវិញណាខ្ញុំអែបទៅខាងជើងខ្ញុំដាក់សញ្ញោសុំផ្លូវបាទបងបាទអូអញ្ចឹងបានន័យថារជនបងអែបខាងទេអញ្ចឹងបងហៅកាច់ឡើងទៅក្រោយវិញក៏រជនគាត់របស់ដើម្បីបាត់មកចែបាទបងបាទបងយកតាន់បាត់គេគាត់នេះពីក្រោយមកគាត់មកពីខាងណាអូគាត់មកពីចែមកស្រុកគ្នាមួយបាទនេះដែរខ្ញុំនៅក្រោយចែទេបាទអូគាត់មកពីក្រោយបងណាអូបាទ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 អញ្ចឹងគឺរជនរបស់បងប្រុសគឺគាត់អែបចូលខាងទេបាទអញ្ចឹងគាត់ប្រងសញ្ញោត្រឡប់ទៅក្រោយបាទតែមិនទាន់អត់មិនទាន់ទាំងបានបាត់ផងក៏ស្រាប់តែម៉ូតូមួយគ្រឿងនេះបកកត់បករថយន្តបងចំឡើងណាដែរបងពីជំហៀងអូបាទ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 នេះគឺបងប្រុសបាទគឺគាត់ជាតារាសម្ដែងផងដែរបាទបងឈ្មោះគេខ្ញុំភ្លេចឈ្មោះបងបាទណាបងបត់បាទនេះគឺបងប្រុសដែលជាម្ចាស់រថយន្តឡុងសាំងលើនេះបាទអីបងរថយន្តបងធ្វើដំណើរតែម្នាក់ឯងបត់3នាក់បងណាអូបាទបាទគុនឆានបាទនេះគឺជាបងប្រុសបាទដែលជាតួសម្ដែងណាគឺឈ្មោះបត់បាទហើយនេះគឺជារថយន្តរបស់គាត់បាទគឺហើយមានពាក់ស្លាកលេខបាទភ្នំពេញតា 2BA បាទ91និង86បាទហើយមុនពេលកាត់ហេតុហ្នឹងគឺរថយន្តរបស់គាត់បាទគឺអាយខាងទេហើយគាត់ចុចសញ្ញោសុំផ្លូវបាទហើយគាត់ក៏កាច់សញ្ញោផងត្រឡប់ហើយក្រោយបាទតែអត់ទាន់បានត្រឡប់ទេក៏ស្រាប់តែមានម៉ូតូមកឃ្លិចបាទគឺជន់មកបុកគូរថយន្តគាត់ពីខាងក្រោយពេញទាំងតែម្ដងបណ្ដាឲ្យខាងភាគីម៉ូតូហ្នឹងគឺរងរបួសបែកចិញ្ចើមហើយនិងបែកក្បាលបាទហើយភ្លាមភ្លាមនោះគឺគាត់ស្លប់បាត់ស្មារតីគាត់ត្រូវបានបងប្អូនជួយបរិបឲ្យយើងជួយរឹតចោររឹតអីតិចតួចស្រាប់តែគាត់ដឹងខ្លួនហើយឥឡូវបងប្អូនយើងចង់ដឹកគាត់ទៅប៉ែតែគាត់មិនព្រមទៅទេតែបើតាមការបញ្ជាក់ពីបងប្អូនដែលជាម្ចាស់រថយន្តហ្នឹងគឺខាងម៉ូតូគឺគាត់បើកបေါ်នៅក្នុងស្ថានភាពស្វឹងទៀតបាទហើយចឹងហើយក៏យើងអត់ទាន់ដឹងថាតើហេតុការគ្រោះថ្នាក់ចរាចរណ៍លើនេះអ្នកណាខុសអ្នកណាត្រូវទេបាទមានតែរងចាំជំនាញធ្វើការបោះវែងដើម្បីយករថយន្តហើយនិងម៉ូតូទៅរក្សាទុកដើម្បីធ្វើការដោះស្រាយហ្នឹងទៅពេលក្រោយបាទហើយរីឯនេះគឺជាម៉ូតូជនរងគ្រោះខាងលើនេះដែលជាប្រភេទម៉ូតូម៉ាក់ឃ្លិចបាទដែលមានពាក់ស្លាកលេខបាទភ្នំពេញបាទ1 IA 88 និង 54បាទហើយនោះគឺជាម្ចាស់ម៉ូតូតែយើងមិនហ៊ានបង្ហាញចំទេដោយសារតែផ្ទៃមុខរបស់គាត់គឺអសត្វតាឈាមតែម្ដងអញ្ចឹងយើងខ្លាចជាប់បំរាមនៃក្រុមហ៊ុន Facebook បាទអញ្ចឹងប្រិមត្តសូមជួយ share និងចែកមឡែកបាទព័ត៌មាននេះម្នាក់មួយផងនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍លើនេះហើយចំណុចទីតាំងកើតហេតុគឺនៅតាមបណ្ដោយផ្លូវ
488ក្នុងទឹកដីសង្កាត់បាទផ្សាររាមស្កូវបាទខណ្ឌចំការមនរាជធានីភ្នំពេញបាទគឺបង្កមានការខ្ញាប់អាមែនតើណាប្រិមិត្តអវេលាស្មានេះបាទគឺម៉ោងបាទ10និង11នាទីដល់ត្រូវថ្ងៃទី30ខែមេសាឆ្នាំ2024បាទហើយម្ចាស់រថយន្តឡុងសេះឥឡូវនេះគឺជាតារាសម្ដែងផងដែរបាទគឺគាត់ឈ្មោះបុតណាបាទគាត់ជាម្ចាស់រថយន្តឡុងសេះបាទរីឯអ្នករបួសគឺជិះម៉ូតូម៉ាកអាឃ្លិកបាទនោះបាទគឺផ្ទៃមុខរបស់គាត់គឺសិតតែឈាមតែម្ដងបាទហើយអញ្ចឹងក៏ត្រូវបានបងប្អូនអ្នកសារព័ត៌មានយើងធ្វើការដប់គាត់ទៅពេទ្យហើយបាទដោយសារតែស្ថានភាពនៃរបួសគឺធ្ងន់ធ្ងរពេកបាទគឺសិតតែឈាមផ្ទៃមុខរបស់គាត់នេះបាទឥឡូវត្រូវបានបងអ្នកសារព័ត៌មានជូនគាត់ទៅមន្ទីរពេទ្យហើយបាទដោយសារតែយើងជួយសង្គ្រោះមនុស្សសិនបាទដោយសារតែស្ថានភាពរបស់គាត់គឺត្រូវក្បាលធ្ងន់ធ្ងរពេកបាទគឺបែកក្បាលហូរឈាមឡើងវង្វេងស្មារតីអស់ហើយបាទហើយនេះគឺជាបងប្អូនដែលជាម្ចាស់រថយន្តឡុងស៊ីសឥឡូវនេះបាទហើយនេះបើតាមការបញ្ជាក់បាទពីបងប្រុសបាទបុតដែលជាម្ចាស់រថយន្តឡុងស៊ីសឥឡូវនេះគឺគាត់បានបញ្ជាក់ឲ្យថាតើមិនពេលកាត់ហេតុហ្នឹងគឺរថយន្តរបស់គាត់បាទគឺធ្វើដំណើរហ្នឹងគឺទិសដៅវិកើតម្លេចបាទទិសដៅស្របគ្នាជាមួយនឹងម៉ូតូទេព្រមតែពេលមកដល់ចំណុចនេះគឺគាត់អែបចូលខាងហើយគាត់បំរុងហ្នឹងគឺបាត់រថយន្តត្រឡប់ថយក្រោយវិញបាទហើយគាត់ក៏ចុចចូលសុំផ្លូវដែរប៉ុន្តែមិនទាន់ទាំងបានបត់ផងបាទគ្រាន់តែកាច់កង់ចេញមកបន្តិចស្រាប់តែមានម៉ូតូម៉ាកឃ្លិកមួយគ្រឿងបើបោះដោយបរិសម្នាក់វ័យប្រហែលជា30ឆ្នាំជាងហ្នឹងក៏ចូលមកបុកចំគូរថយន្តរបស់គាត់ពីខាងក្រោយបាទបណ្ដាលឲ្យម្ចាស់ម៉ូតូបាទដួលបោកបាយជាមួយនឹងផ្លូវរបួសធ្ងន់ដែរបាទហើយក៏ត្រូវបានបងប្អូនអ្នកសារព័ត៌មានយើងធ្វើការបញ្ជូនគាត់ទៅសង្គ្រោះនៅ MP8 ហើយដោយសារតែយើងមើលស្ថានភាពនៃរបួសហ្នឹងគឺធ្ងន់ធ្ងរដែរប្រិមត្តដោយសារតែបែកចិញ្ចើមផងបាទបែកពីខាងក្រោយផងបាទគឺដាច់ជើងដាច់ដៃទៀតបាទព្រោះពេលដែលគាត់ដួលទៅគឺអស់ជាមួយនឹងផ្លូវបាទហើយតាមការបញ្ជាក់ពីបងប្រុសដែរជីអ្នកបើករថយន្តហ្នឹងគឺគាត់ថាម៉ូតូរបស់គាត់ហ្នឹងគឺបើកលឿនបាទម៉ូតូម៉ាកឃ្លិកហ្នឹងគឺគាត់បើកលឿនប្រិមត្តបាទហើយចឹងហើយក៏មកដល់ចំណុចនេះគឺជ្រុលបុកគូរថយន្តគាត់តែម្ដងដោយសារតែចាប់ប្រាំងមិនទាន់បាទហើយបងប្អូនដែលជាម្ចាស់រថយន្តហ្នឹងគឺគាត់ធ្វើដំណើរបាទនៅក្នុងរថយន្តរបស់គាត់គឺមានគ្នា3នាក់បាទហើយបងបញ្ញាបុតហ្នឹងគឺគាត់ជាអ្នកបើករថយន្តផ្ទាល់តែម្ដងបាទហើយរថយន្តរបស់គាត់គឺប្រភេទរថយន្ត Long Cruiser បាទដែលមានពាក់ស្លាកលេខបាទភ្នំពេញបាទ2BA បាទ91និង86នេះបាទគឺជារថយន្តឡុងស៊ីសរបស់គាត់ហើយបាទហើយយើងទៅមើលទំហំនៃការខូចខាតនៃរថយន្តរបស់គាត់បាទគឺត្រូវបាទតាគៀកខាងឆ្វេងបាទនេះប្រិមិត្តឃើញស្នាមឆូតមួយឆ្នោតខ្មៅហ្នឹងខាងក្រោយរថយន្តហ្នឹងគឺចំកន្លែងដែលម៉ូតូមកបុកគូរថយន្តគាត់ហ្នឹងហើយបាទហ្នឹងគឺជាផ្នែកខូចបាទគឺខូចខាតពីជំហៀងខាងក្រោយណាប្រិមិត្តបាទបាទយើងឃើញថានៅទីតាំងចំណុចកាត់ហេតុគឺមកមានការភ្ជាប់អាមែនតើហើយនៅទីតាំងចំណុចកាត់ហេតុក៏មានការកកស្ទះតិចតួចដោយសារតែរថយន្តធុនធំគឺទៅមិនរួចទេដោយសារតែមានហេតុការគ្រោះថ្នាក់ចរាចរណ៍នៅត្រង់មុខនេះហើយយើងក៏មិនអាចបើករថយន្តចេញហើយយើងក៏មិនអាចយកម៉ូតូចូលខាងបានដែរដោយសារតែម៉ូតូពេលនេះគឺមិនទាន់មានកម្លាំងសមត្ថកិច្ចយើងចុះមកដល់នៅទីតាំងចំណុចកាត់ហេតុនេះទេហើយអញ្ចឹងយើងទុកឲ្យជំនាញគាត់ធ្វើការវាស់វែងសិនបាទគឺបាញ់ស្នាក់កង់បាទអសងខាងសិនគូគំនូឲ្យត្រូវសិនបានអាចលើកម៉ូតូនិងបើករថយន្តចេញបានបើមិនចឹងទេបើសិនថាសមត្ថកិច្ចមិនទាន់វាស់វែង
យើងបើករថយន្តចេញហើយនឹងបើកលើកម៉ូតូចេញគឺដូចជាលុបផោះតាំងចោលអញ្ចឹងបាទអញ្ចឹងយើងជាអ្នកសារព័ត៌មានរួមទាំងបងប្អូនប្រជាពលរដ្ឋដែលនៅទីនេះគឺមិនមានអ្នកណាម្នាក់ហ៊ានលើកម៉ូតូនឹងបើករថយន្តចេញហាងបានទេចូលហាងបានទេដោយសារតែយើងខ្លាចខុសបាទព្រោះសមត្ថកិច្ចយើងគឺមិនទាន់មកដល់បាទសមត្ថកិច្ចជំនាញបាទគឺគាត់មិនទាន់មកដល់អញ្ចឹងមានតែសមត្ថកិច្ចជំនាញគាត់ធ្វើការវាស់វែងសិនបាទហើយមានតែសមត្ថកិច្ចទេដែលអាចបើករថយន្តចូលខាងបានហើយនឹងលើកម៉ូតូចូលខាងបានអញ្ចឹងអធិស្ឋានផងបាទបងប្អូនប្រជាពលរដ្ឋរបស់យើងដែលធ្វើដំណើរទៅតាមដងផ្លូវបាទ488នេះបាទគឺមានការកកស្ទះបន្តិចហើយហើយរថយន្តធំគឺទៅមិនរួចទេដោយសារតែគឺកម្លាតរថយន្តហើយនឹងម៉ូតូប៉ះគ្នានឹងគឺវាដួលចិត្តគ្នាពេកបាទអញ្ចឹងគឺបើកចេញអត់រួចទេបាទព្រោះវានៅសល់បន្លោះទូចមែនតើបាទអញ្ចឹងគឺរថយន្តកឡុកសេម៉ោងនោះគឺមិនអាចមកបានទេបាទហើយអញ្ចឹងបងប្អូនយើងដែលកំពុងតែមើលខមមិនថាអូហេតុអីមិនលើកម៉ូតូបាទបើកឡានចូលខាងសិនបាទព្រោះកកស្ទះហើយទៅមុខលែងរួចហើយបាទអធិស្ឋានផងបងប្អូនដោយសារតែយើងអ្នកសារព័ត៌មានគ្មានសិទ្ធលើកម៉ូតូនិងបើករថយន្តចូលខាងបានទេបាទព្រោះមិនមែនជាជំនាញរបស់យើងណាប្រិមិត្តបាទតោះតែសមត្ថកិច្ចជំនាញគាត់មកដល់បានគាត់អាចមានសិទ្ធលើកម៉ូតូចូលខាងនិងបើករថយន្តចូលខាងបានបាទសូមបញ្ជាក់ថានៅចំណុចទីតាំងនេះគឺនៅតាមបណ្ដោយផ្លូវ488ក្នុងទឹកដីសង្កាត់ផ្សារដើមស្កូវខណ្ឌចំការមនរាជធានីភ្នំពេញហើយយើងស្នើសុំទៅដល់សមត្ថកិច្ចខណ្ឌចំការមនបាទខាងផ្នែកចរាចរណ៍សូមចុះមកទីតាំងចំណុចកាត់ហែកនេះផងបាទព្រោះទីតាំងនេះគឺនៅក្នុងទឹកដីខណ្ឌចំការមនអញ្ចឹងហើយសមត្ថកិច្ចចរាចរណ៍ខណ្ឌចំការមនសូមចុះមកទីតាំងចិត្តនឹងរងមូលសារដើមស្កូវនេះផងប្រិមិត្តដោយសារតែកន្លែងនេះគឺមានករណីចរាចរណ៍បាទហើយគ្រូថ្នាក់ហ្នឹងចូល20នាទីហើយមិនទាន់ឃើញមានសមត្ថកិច្ចចរាចរណ៍យើងចុះមកដល់ទីតាំងចំណុចកាត់ហែកនេះទេបាទអញ្ចឹងយើងក៏ស្នើសុំទៅដល់មន្ត្រីសមត្ថកិច្ចចរាចរណ៍ខណ្ឌចំការមនបាទសូមចុះមកទីតាំងចំណុចកាត់ហែកនេះផងបាទហើយប្រិមិត្តដែលកំពុងតែមើលការ live ខ្ញុំបាទបាទប្រិមិត្តសូមជួយ share និងចែករំលែកព័ត៌មាននេះម្នាក់មួយម្នាក់មួយផងបាទដើម្បីឲ្យដឹងទៅដល់សមត្ថកិច្ចបាទចរាចរណ៍នៅក្នុងទឹកដីខណ្ឌចំការមនបាទឲ្យគាត់ជ្រាបជាព័ត៌មាននេះហើយគាត់ចង់មកដល់ទីតាំងនេះបាទដោយសារតែនៅពេលនេះគឺមានករណីគ្រោះថ្នាក់ចរាចរណ៍មួយរវាងម៉ូតូម៉ាគ្លិចបាទចូលមកបុកជាមួយរថយន្តឡុងហ្វីសើ2ខាងក្រោយបាទបណ្ដាលឲ្យភាគីខាងម៉ូតូហ្នឹងរងរបួសទៅបានបងប្អូនអ្នកសារព័ត៌មានយើងដឹកទៅសង្គ្រោះនៅឯទី8បាត់ទៅហើយបាទបន្សល់ទុកតែម៉ូតូហើយនិងរថយន្តនៅទីតាំងជាមួយករណីទីទេបាទហើយរីឯភាគីខាងរជនគឺគាត់មិនទៅណាទេគឺគាត់នៅទីតាំងចំណុចកន្លែងនេះទេបាទគឺឈ្មោះបងបុតបាទប្រិមិត្តស្គាល់គាត់ហើយបាទគាត់គឺជាតារាសម្ដែងរួមទាំងតារាចម្រៀងផងដែរបាទនោះបាទគឺជាបងផុសម្ចាស់រជនបាទនេះបាទគឺគាត់រស់រាយមែនតើបាទហើយគាត់មិនគេចវេទនាទេបាទនេះគឺគាត់នៅនឹងទីតាំងចំណុចកន្លែងនេះទេដោយសារតែអូអញ្ចឹងបាទឥឡូវបងបុតគាត់និយាយប្រាប់ថាម៉េចបងមិញឡានគាត់ធ្វើម៉េចតែគាត់មិនលើអត់ខ្មោចមិនលើមានប្រណាបាទគាត់ខ្វាយពេលគាត់ចេញអូគាត់វាជុំជីវិតអូបាទនេះបងបុតនេះបាទគាត់ជាម្ចាស់រថយន្តឡុងសើបាទបុតអូចាំមកនេះថាបងខោដែរមានម៉ូតូអីគេគេសម្រាប់ដែរសម្រាប់ណាបងបុតបងបុតបងសុំសួរតិចមើលបងម៉ូតូពេលនេះតើការសម្របសម្រួលបងចង់បានបែបម៉េចដែរបងអូអញ្ចឹងមកហើយអូជួយចេញអត់បាទជាបាជួយចេញអត់អូបាទគាត់មានជីវធម៌ល្អមែនតើបាទ
លេខទូរស័ព្ទដែលតំណាងតំណងខ្លួនឯង96បានទៀតអូន5 2 5 2 5ដើម96 5 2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  5
នឡងសើបាទឈ្មោះគាត់នេះគឺគាត់មានសជីវធម៌ល្អមែនតែនបាទទោះគាត់ដឹងថាម៉ូតូខុសតែគាត់នៅទទួលទៀតបាទគាត់ថាបានបានបងបាទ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 នេះបាទគឺគាត់មានសជីវធម៌ល្អមែនតែនគាត់ថារថយន្តរបស់គាត់គាត់ធ្វើខ្លួនឯងហើយអាថ្លៃព្យាបាលគាត់ជួយចេញទៀតបាទសំខាន់អាយុជីវិតខាងវិក្កីខាងម៉ូតូបាទបាទអូល្អមែនតើបាទទៅលើអ្នកធ្វើដំណើរតាមបាទអរគុណច្រើនបាទគឺឲ្យបងប្អូនដែលជាម្ចាស់រថយន្តបាទគឺគាត់បានបញ្ជាក់ឲ្យថាម៉ូតូនេះគឺបុកគូរថយន្តគាត់ពីខាងក្រោយបាទទួខុសឬត្រូវគាត់អត់ខ្វល់ទេបាទសំខាន់គាត់រថយន្តរបស់គាត់ខូចខានហ្នឹងគាត់អត់ធ្វើខ្លួនឯងបាទហើយរីឯម៉ូតូបាទរបស់បងប្អូនដែលជាអ្នកបើកហ្នឹងគឺរបួសរបស់គាត់ម៉ូតូគាត់ជួយជួសជុលឲ្យបាទរីឯរបួសបាទថ្លៃព្យាបាលគឺគាត់ជួយចាញ់ឲ្យទៀតបាទអញ្ចឹងគឺបងប្រុសបុតគឺគាត់មានសជីវធម៌ល្អមែនតើហើយគាត់មានទំនួលខុសត្រូវខ្ពស់ណាស់បាទប្រិមិត្តនេះបាទគឺជាម្ចាស់រថយន្តឡុងកិសាខាងលើនេះបាទហើយគាត់មិនគេចវេះទៅណាទេបាទទោះតែប្រិមិត្តបើតាមយើងមើលការចាក់ស្ដាយណាគឺម៉ូតូម៉ាកឃ្លីកនេះគឺបុកគូរថយន្តគាត់ពីខាងក្រោយទេហើយរថយន្តគាត់អែបចូលខាងចុចចញោសុំផ្លូវឲ្យបាទហើយគាត់បំរុងនឹងបត់ត្រឡប់ថយក្រោយដើម្បីទៅម៉ាត់សុផើតែមិនទាន់ទាំងបានត្រឡប់ទេគ្រាន់តែបត់កង់ចេញមកបន្តិចហ្នឹងបាទក៏ត្រូវម៉ូតូបងប្រុសដែរជិះម៉ូតូម៉ាកឃ្លីកហ្នឹងមកបុកគូរថយន្តគាត់តែម្ដងបាទបណ្ដាលឲ្យភាគីខាងម៉ូតូហ្នឹងគឺរងរបួសបាទត្រូវក្បាលបាទដៃជើងបាទត្រូវបានបងប្អូនអ្នកសារព័ត៌មានយើងបញ្ជូនទៅសិក្រោះណែអទី8បាទហើយបាទហើយនេះគឺជាភាគីខាងម៉ូតូបាទហើយនឹងបងប្រុសជាម្ចាស់រថយន្តបាទគឺបងបុតហ្នឹងបាទបងប្អូនខ្ញុំនិយាយអញ្ចឹងណាឡានក្រុមនេះខ្ញុំសំខាន់ខ្ញុំនិយាយអញ្ចឹងណាក្រោយហោះតាមបងប្អូនហើយឆ្លាតឡើង